ភាសាកូរ៉េ5មេរៀនទី6ភាគទី2តើបានរៀបចំគម្រោងវិស្សមកាលរដូវក្តៅនេះហើយឬនៅ이번여름휴가계획은세웠어대화2병가를신청하고싶은데요네병가라면어디아프신거예요네허리가좀아파서병원에갔는데수술을받는게좋겠다고하네요수술이요그럼심한거아니에요간단한수술이라고하셨어요일주일정도병가를쓰면될것같아요네알겠습니다여기병가신청서와필요한서류들이에요잘읽어보시고가급적빨리제출해주세요ក្នុងសន្ទនាយើងឃើញមានអ៊ីផាន់ជាមួយនឹងជីកវ៉ុនជីកវ៉ុនគឺមានន័យថាបុគ្គលិកអ៊ីផាន់បាននិយាយថាភ្យងការឬស៊ីនឆងហាកូស៊ីពុនដេអូភ្យងការមានន័យថាការសុំច្បាប់ជប់សម្រាប់ព្យាបាលជំងឺឬក៏យើងហៅថាច្បាប់ឈឺស៊ីនឆងហាកូស៊ីពុនដេអូមានន័យថាចង់ដាក់ពាក្យស្នើសុំដូច្នេះខ្ញុំចង់ដាក់ពាក្យស្នើសុំនៅច្បាប់ជប់សម្រាប់ព្យាបាលជំងឺបុគ្គលិកឆ្លើយថា네ខ្ញុំការរាមញ៉ាន់អូឌីអាភីស៊ីងកយេយោ네មានន័យថាចាខ្ញុំការរាមញ៉ាន់ប្រសិនបើជាច្បាប់ជប់សម្រាប់ព្យាបាលជំងឺអូឌីអាភីស៊ីងកមានន័យថាការដែលបានឈឺកន្លែងណាទម្រង់យេយោមានន័យថាគឺជាដូច្នេះប្រសិនបើច្បាប់ជប់សម្រាប់ព្យាបាលជំងឺតើការដែលបានឈឺកន្លែងណាមានន័យថាតើបានឈឺកន្លែងណាอีพันฉลอยท่าเนฮอริกาจูมาพาซอมีเนท่าบาดปีโปรตาชื่อจังแก่บันติกฮอริแปลมาท่าจังแก่จูมแปลท่าบันติกอาพาซอปีโปรตาชื่อพยองวันเนขัดนินเดมีเนท่าขย่อมบ้านเตยมันติเปรุจไฮพยองวันมันติเปตขัดนินเดบ้านเตยซูซูรื้อผัดนินเกมีเนท่าคาตะตัวเนื้อคาแวกัดซูซูคาแวกัดผัดนึ่งเกมีท่ากาตัวตัวชูเกตตาโกฮาเนโยคือชี้สมได้มันตัวคือบานในเยท่านั่งรอโดยเช่นคืออีพันกวัดบานชื่อในจังแก่ให้กวัดบานเติมมันติเปรุจให้ครูเป็ดบานในเยท่าคือกาตัวตัวในกาแวกัดคือนั่งรอบุกเล็กในเยท่าสุสุริโยตาจิกาแวกัดมินเตคือร่อมชิมฮันโกอันเยโยអញ្ចឹងមិនមែនជាការធ្ងន់ធ្ងរទេឬគឺរមមានថាអញ្ចឹងស៊ីមហាន់កមានថាការដែលធ្ងន់ធ្ងរអានេះអីយោមិនមែនទេគេសួរបញ្ជាក់ដូច្នេះតើមិនមែនជាការធ្ងន់ធ្ងរទេឬអ៊ីផាន់ឆ្លើយថាខាន់តាន់ហាន់ស៊ូស៊ូលីរ៉ាខូហាសសាយោខាន់តាន់ណាដាគឺមានថាងាយស្រួលឬក៏សាមញ្ញធម្មតាដូច្នេះខាន់តាន់ហាន់ស៊ូស៊ូមានថាការវះកាត់ធម្មតាអ៊ីរ៉ាកូហាសសយោគឺជាសម្ដីម្ដងផ្ទាល់ហាសសយោគឺជាពាក្យគួរសមមកពីហាស៊ីដាដូច្នេះអ៊ីរ៉ាកូហាសសយោគឺបាននិយាយថាឬក៏បានហៅថាដូច្នេះគ្រូពេទ្យគឺបាននិយាយថាគឺជាការវះកាត់ធម្មតាអ៊ីលជូលឆងតោផ្ចងការឬស៊ឺមញ៉ងធីលកកាត់ថាយោអ៊ីលជូលមានថាមួយសប្ដាហ៍ឆុងតូប្រហែលភ្យងការឬស៊ឺញ៉នប្រសិនបើប្រើប្រាស់នៅច្បាប់ឈឺធីលកកាត់ថាយោមានន័យថាប្រហែលជានឹងបានឬក៏ហាក់ដូចជានឹងបានដូច្នេះប្រសិនបើប្រើប្រាស់នៅច្បាប់ឈឺប្រហែលមួយសប្តាហ៍ប្រហែលជានឹងបានបុគ្គលិកឆ្លើយថាណេអាកេសមីដាមានន័យថាចាសខ្ញុំនឹងយល់ហើយយកីភ្យងការសិនឆងសវ៉ាភីយូហានសរយូទ្រីយោយកីមានន័យថាទីនេះ
병가 신청서 미네타 비스나 솜 집합치 비요한 서류 미네타 아이카사 다이트르카 도치네 비요한 서류 뜨 미네타 아이카사 다이트르카 땡라이 티니 그치 비스나 솜 집합치 능 그치 아이카사 다이트르카 땡라이 목글릭 스라이니 이벤토 찰리코 포시코 찰 미네타 아울어 일코 포시다 미네타 사르봉 안 도치네 복 주문은 둠롱 시다 그 집비 구섬 도치네 찰 일코 포시코 미네타 사르봉 안 얼반 러어 하이 가급 적 빨리 제출해 주세요 가급 적 미네타 대아 대루드 빨리 미네타 양 르은 제출하다 그 미네타 브르콜 르가 브르콜 아이 도치네 제출해 주세요 미네타 솜 주이 브르콜 아이 솜 주이 브르콜 아이 리은 땀 대아 대루드 그리니 그 미네타 솜 사라봉 안 얼반 러어 하이 솜 주이 브르콜 아이반 리은 땀 대아 대루드 ការរៀនពាក្យទី2 OVE យើងរៀនអំពី Pyongka Pyongka គឺមានន័យថាច្បាប់ជប់សម្រាប់ព្យាបាលជំងឺពាក្យខាងក្រោមគឺ Pyongka ដដែលគឺច្បាប់ឈឺឬក៏ច្បាប់ជប់សម្រាប់ព្យាបាលជំងឺព្យងការសាយូគឺមានន័យថាហេតុផលនៃការសមច្បាប់ជប់សម្រាប់ព្យាបាលជំងឺសាយូគឺសមានពាក្យថា EU គឺហេតុផលព្យងការគីកានគីកានគឺមានន័យថារយៈពេលព្យងការគឺច្បាប់ជប់សម្រាប់ព្យាបាលជំងឺដូច្នេះរយៈពេលនៃច្បាប់ជប់សម្រាប់ព្យាបាលជំងឺសូសុកសូសុកគឺមានន័យច្រើនគឺអង្គភាពស្ថាប័នឬក៏ផ្នែកដែលជាប់ទាក់ទងដូច្នេះនៅក្នុងន័យនេះគឺសំដៅទៅលើការសូមច្បាប់ជប់សម្រាប់ព្យាបាលជំងឺគឺយើងស្ថិតនៅក្នុងផ្នែកដែលជាប់ទាក់ទងមួយណាឬក៏អង្គភាពមួយណាគឺសំដៅទៅលើផ្នែកធ្វើការរបស់យើងគឺធ្វើនៅផ្នែកមួយណាជីកវីជីកវីគឺមានន័យថាឋានៈឬក៏តួនាទីភីសាំងយ៉នលកឆភីសាំងគឺមានន័យថាភាពអាសន្នបន្ទាន់យ៉នលកឆគឺមានន័យថាលេខទំនាក់ទំនងគឺ contact ដូច្នេះលេខទំនាក់ទំនងនៅពេលមានអាសន្នបន្ទាន់ធុងវនឈីរូរឺហាដាគឺមានន័យថាព្យាបាលក្រៅមន្ទីរពេទ្យឈីរូរឺអាដាគឺមានន័យថាព្យាបាលដូច្នេះគឺសំដៅទៅលើការព្យាបាលដោយមិនចាំបាច់ដេកពេទ្យគឺអាចព្យាបាលត្រឹមតែលេបថ្នាំសម្រាប់នៅក្រៅមន្ទីរពេទ្យបានอีบวนมือหาดาอีบวนคือมีในท่าโจลเป็ดอีบมีในท่าโจลวนคือมุกปีพยองวนคือมันตีเป็ดโดยฉะนั้นอีบวนมือหาดาคือชี้เกียรติศัพท์มีในท่าโจลเป็ดหรือก็เด็กเป็ดอ
초대하다, 초대하다 그미니타 자쟁 문 뺄금나. 퀴어끈하다, 퀴어끈 그미니타 가 아워터면 비강이 알았지네. 퀴어끈하다 그지 계약삽 미니타 아워터면 비강이. 무단 퀴어끈하다 그미니타 아워드민 비강이 에다이 크민카 아니냐 무탄 그미니타 도 크민카 아니냐 쇼크나다 그미니타 아워드민 비강이 여그리는 비베지코 티피 នៅក្នុង ទម្រង់នេះ យើង រៀន អំពី កិរិយាសព្ទ ឬ ក៏ គុណនាម បូក ជាមួយ ទម្រង់ អ៊ឺ រី អ៊ឺ ជី តូ មក ឬ ដា ដូច្នេះ ទម្រង់នេះ យើង បក ថា ប្រហែល ជា ក៏ មិនដឹង មក ឬ ដា មាន ន័យ ថា មិនដឹង ដូច្នេះ របៀប ប្រើ របស់ វា កិរិយាសព្ទ ឬ ក៏ គុណនាម លុប ដា ហើយ កាល ណា មាន ផាត់ ឈីម ត្រូវ បូក ជាមួយ ទម្រង់ អ៊ឺ ជី តូ មក ឬ ដា កណា លោកដា ហើយ គ្មាន ផាត់ ឈីម ត្រូវ បូក ជាមួយ នឹង ផាត់ ឈីម រី អ៊ឺ ជី តូ មក ឬ ដា ដូច្នេះ ពាក្យ ឧទាហរណ៍ ទី 1 ខ្យល់ សក់ អាដា ថ្នាក់ ពាក្យ ជា កិរិយាសព្ទ មាន ន័យ ថា អវត្តមាន លោកដា ហើយ គ្មាន ផាត់ ឈីម ត្រូវ បូក ជាមួយ នឹង ផាត់ ឈីម រី អ៊ឺ ជី តូ មក ឬ ដា ខ្លះ ជា ខ្យល់ សក់ ហាល ជី តូ មក ឬ ដា មាន ន័យ ថា ប្រហែល ជា អវត្តមាន ក៏ មិន ដឹង ហាប់ខ្យល់ហ្នឹង គឺជា កិរិយាសព្ទ មាន ន័យ ថា ប្រឡង ជាប់ លុបដា ហើយ គ្មាន ផាត់ ឈីម បូក ជាមួយ នឹង ផាត់ ឈីម រី អ៊ឺ ជី តូ មក ឬ ដា ខ្លះ ជា ហាប់ខ្យល់ ហាល ជី តូ មក ឬ ដា មាន ន័យ ថា ប្រហែល ជា ប្រឡង ជាប់ ក៏ មិន ដឹង ខ្យល់ គឺជា កិរិយាសព្ទ មាន ន័យ ថា ទៅ ដូច្នេះ លុបដា ហើយ គ្មាន ផាត់ ឈីម ត្រូវ បូក ជាមួយ នឹង ផាត់ ឈីម រី អ៊ឺ ជី តូ មក ឬ ដា ខ្លះ ជា ខាល ជី តូ មក ឬ ដា មាន ន័យ ថា ប្រហែល ជា ទៅ ក៏ មិន ដឹង មកតា គឺជា កិរិយាសព្ទ ប្រែ ថា ញ៉ាំ លុបដា ហើយ នៅ សល់ មក មក មាន ផាត់ ឈីម ត្រូវ បូក ជាមួយ នឹង អ៊ឺ ជី តូ មក ឬ ដា ខ្លះ ជា មក គឺ ជី តូ មក ឬ ដា មាន ន័យ ថា ប្រហែល ជា ញ៉ាំ ក៏ មិន ដឹង អាលីដា គឺ ជា កិរិយាសព្ទ មាន ន័យ ថា ប្រាប់ ដូច្នេះ លុបដា ហើយ គ្មាន ផាត់ ឈីម ត្រូវ បូក ជាមួយ នឹង ផាត់ ឈីម រី អ៊ឺ ជី តូ មក ឬ ដា បង្រួម ខ្លះ ជា អាលីល ជី តូ មក ឬ ដា មាន ន័យ ថា ប្រហែល ជា ប្រាប់ ក៏ មិន ដឹង យើង មើល ឧទាហរណ៍ ទាំង អស់ គ្នា ឧទាហរណ៍ ទី 1 គេ និយាយ ថា ឧរី ផាន់ចាង និមិ អូនឺ ខ្យល់ សក់ ហាល ជី តូ មូលាយ ឧរី ផាន់ចាង និមិ មាន ន័យ ថា ប្រធាន ក្រុម របស់ ពួក យើង អូនឺ ថ្ងៃ នេះ ខ្យល់ សក់ ហាល ជី តូ មូរីដា ដូច្នេះ មូរីដា គេ បំបាយ បច្ចុប្បន្ន កាល ខ្លះ ជា មូលាយ ដូច្នេះ ប្រហែល ជា អវត្តមាន ក៏ មិន ដឹង ឃ្លា ពេញ គឺ ប្រធាន ក្រុម របស់ ពួក យើង ថ្ងៃ នេះ ប្រហែល ជា អវត្តមាន ក៏ មិន ដឹង អត្តន័យ នៃ ការ ប្រើ ប្រាស់ គឺ បញ្ជាក់ អំពី ការ ប៉ាន់ ស្មាន ការ ប៉ាន់ ស្មាន ពី អ្វី មួយ ប្រហែល ជា ក៏ មិន ដឹង ឧទាហរណ៍ ទី 2 ឈៀមើ ថា ឆានមុត ភូល ជីរា តូ ហាប់ ខ្យក ហា ជី តូ មូលាយ ឈៀម មាន ន័យ ថា ការ ប្រឡង ដូច្នេះ កិរិយាសព្ទ ទី នេះ គឺ ផូដា ឈៀមផូដា មាន ន័យ ថា ប្រឡង គឺ ជា កិរិយាសព្ទ
ដូច្នេះបូដាបូជំនឿនទម្រង់ជីរ៉ាតូមានន័យថាទ្វីតបតាក៏ដោយដូច្នេះថាឆាលមុតភូលជីរ៉ាតូមានន័យថាទ្វីតបតាប្រឡងមិនបានល្អទាំងអស់ក៏ដោយហាប់ខ្យុកហាជីតូមូឡាយូមានន័យថាប្រហែលជាប្រឡងជាប់ក៏មិនដឹងដូច្នេះប្រយោគនេះនៃពេញគឺមានន័យថាថ្មីត្បិតតែខ្ញុំប្រឡងមិនបានល្អទាំងអស់ក៏ដោយប្រហែលជាប្រឡងជាប់ក៏មិនដឹងឧទាហរណ៍ទី3ទួនស៊ីនឹងជីគឹមជីបបេខាលជីតូមូឡាយូទួនស៊ីលោកទួនជីគឹមឥឡូវនេះជីបមានន័យថាផ្ទះខាលជីតូមូឡាយូមានន័យថាប្រហែលជាទៅហើយក៏មិនដឹងដូច្នេះលោកទួនឥឡូវនេះប្រហែលជាទៅផ្ទះហើយក៏មិនដឹងឧទាហរណ៍ទី4ទេមិនឈីកាធំសេងអេកេអលិលជីតូមូឡាយូមានន័យថាលោកទេមិនប្រហែលជាប្រាប់ទៅកាន់ប្អូនហើយក៏មិនដឹងទេមិនឈីមានន័យថាលោកទេមិនធំសេងអេកេមានន័យថាទៅកាន់ប្អូនអលិលជីតូមូឡាយូប្រហែលជាប្រាប់ក៏មិនដឹងលោកទេមិនប្រហែលជាប្រាប់ទៅកាន់ប្អូនរបស់គាត់ហើយក៏មិនដឹងនេះគឺជាការប៉ាន់ស្មាន